បងប្អូនឥឡូវនេះខ្ញុំធ្វើវីដេអូមួយខ្លីទាក់ទងនឹងការបង្កើតកាបូប TP TP មកពាក្យថា Token Pocket ណាបងប្អូនបាទសម្រាប់បងប្អូនអត់ទាន់មានបងប្អូនចូលទៅក្នុង Play Store ឬ App Store បងប្អូនវាយពាក្យថា Token Pocket មកវាចេញឲ្យហើយសេកាត់គឺ TP ហ្នឹងឯងបាទអញ្ចឹងបងប្អូនអត់ទាន់មាន account បងប្អូនយក no account នេះមកបាទតមកបងប្អូនយកលើគេ HD Wallet បាទតទៅ HD Wallet មកបងប្អូនដាក់ឈ្មោះនៅកន្លែងនេះណាបងប្អូនបាទឥឡូវខ្ញុំដាក់ថាអឺចេះមកអានេះគាត់តែដាក់ឈ្មោះចោលទេបងប្អូនណាបាទបាទបន្ទាប់ពីដាក់ឈ្មោះហើយយើងដាក់ password ណាបងប្អូន password វាយ2ដងមកតមកបងប្អូនត្រូវយកពាក្យបាទ tick មករួចហើយចុច create wallet ណាបងប្អូនបាទបន្ទាប់ពី create wallet មកចុច understood តទៅពីចុច understood មកបងប្អូនទាំង3នេះ tick យកទាំងអស់បាទហើយបងប្អូនយកចុចខាងក្រោមនេះ generate manage នេះបាទកន្លែងនេះគឺតម្រូវឲ្យយើងថតពាក្យ12ខ្ទង់ទុកណាបងប្អូនបាទអញ្ចឹងបងប្អូនមុននេះបងប្អូនត្រៀមទូរស័ព្ទមួយទៀតឲ្យហើយដើម្បីត្រៀមថត ទៅមកទៅមែនមកទៅហើយមកដែរទៅតែទៅមកទៅតាមវា អញ្ចឹងពាក្យ12ខ្ទង់ហ្នឹងបងប្អូនធ្វើថតទុកណាបងប្អូនបាទបន្ទាប់ពីបងប្អូនថតហើយអីហើយបងប្អូនចុចយកពាក្យ complete backup ព្រោះហ្នឹងវាត្រូវ backup បើមិនយើងមិន backup យើងប្រើបានទេបងប្អូនណាបាទតែនេះគ្រាន់តែជា valid ដែលខ្ញុំធ្វើវីដេអូសម្រាប់បង្ហាញបងប្អូនយើងទេបាទអញ្ចឹងសំខាន់បងប្អូនត្រូវយល់ខ្លួនឯងណាបាទតបពីយើងចុចថតទុកហើយវាវាឲ្យយើងបំពេញពាក្យនឹងសារថ្មីឡើងវិញបើមិនបងប្អូនពេញត្រូវបានវាឲ្យ valid នឹងប្រើការកើតអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនថតទុកហើយបងប្អូនត្រូវយកមកមើលឡើងវិញបាទចឹងតើបងប្អូននេះហើយបានវាឲ្យទៅមួយជំហានទៀតបងប្អូនធ្វើមួយមួយកុំឲ្យខុសកុំឲ្យខាតពេលបាទកន្លែងណានេះគឺត្រូវយឺតយឺតកន្លែងណាត្រូវលឿនលឿនណាបងប្អូនបាទ OK បន្ទាប់ពីយើង verify វាហើយចុចពាក្យ confirm មកបាទមកដល់កន្លែងនេះនៅក្នុង token pocket វា support រហូតដល់52 blockchain តែអ្វីដែលសំខាន់យើងរើសតែ blockchain ណាដែលចាំបាច់ដែលបងចង់ប្រើទៅឥឡូវនេះខ្ញុំលើកឧទាហរណ៍ខ្ញុំយកតែបាទខ្ញុំដកចេញខ្លះខ្ញុំយកតែពី blockchain យក Solana និង BNB Binance Smart Chain អញ្ចឹងខ្ញុំយកប៉ុណ្ណឹងណារួចហើយចុច confirm ពឹបតែ blockchain ហ្នឹងបងប្អូនចង់ add វិញថ្ងៃក្រោយក៏បានដែរបើសិនជាយើងយកពីរហើយថ្ងៃក្រោយយើងចង់ប្រើច្រើនទៀតយើងអាចនេះបានអញ្ចឹងបន្ទាប់មកវាចេញអញ្ចឹងវាគឺគ្រាន់តែវាប្រាប់បរៀនយើងរបៀបប្រើប្រាស់ទេ OK ចង់ប្រើ Binance ចុចលើ Binance មក click លើវាអញ្ចឹងមករួចបាទអញ្ចឹងគឺនេះរបៀបបង្កើតកាបូបអឺបានន័យថា token pocket គឺរួចរាល់ហើយបងប្អូនណាបាទអញ្ចឹងខ្ញុំមានមានប៉ុណ្ណឹងសម្រាប់របៀបបង្កើតហើយនឹង download ណាបងប្អូន។